ទី1បាទឥឡូវនេះយើងទស្សនាទាំងអស់គ្នាទឹកទី1បាទជំនួបមិត្តភាពអន្តរជាតិរវាងកីឡាករត្រកូលមនមនសាមេតហើយនឹងកីឡាករថៃគឺទីសាមើលទីសាគឺជាលើកទី1របស់គេហើយមកកាន់សង្វៀនផាសុខភាពមសិលជារបស់សានីទូទៅអាស៊ីគ្នាវ៉ាវចាប់ប្រោបផ្លឹបបបជើងឆ្វេងបាទល្អណាស់បាទមិនមែននេះបាទនេះគ្រាន់តែជាការស្ទឹកទុំទេធាក់មកជើងទៀតចូលកណ្ដាលរត់ទ្រូងបានសារិញបាទធ្វើជាបរិញ្ញាការពារបើគុំអីហ្នឹងគឺថាធ្លាក់មកប្រោបបាត់យ៉ាងណាសាមេតគឺថាមិនទាន់មានឱកាសនៅក្នុងការបដូរបាទទម្ងន់ដៃឬក៏ជើងបានដល់ហើយទេណែ3ជើងហើយធាក់ខែមកជើងទៀត4ជើងទីសាគឺជាកីឡាករវ័យក្មេងបាទបတ်ពិសោធន៍ក្នុងការប្រកួតបាទក៏ច្រើនហើយបាទយើងមើលភាពរហ័សរហួនរបស់គេបើណាយ៉ាងណាមនសាមេតក៏មិនទាន់បញ្ចេញអ្វីដែលខ្លួនមានដល់ហើយដែរបាទរងចាំមើលមើលទីសាគាត់មានអីខ្លះបាទដើម្បីធ្វើការដោះដូរអញ្ចឹងមនសាមេតគាត់កំពុងតែស្ងមើលអាចារ្យរៀបនៃការប្រគល់នេះជូនដល់ពុកម៉ែបងប្អូនជនរួមជាទាំងអស់ដែលបាននឹងកំពុងតាមដានទស្សនាតាមរយៈនៃការផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍អាស៊ីអាគ្រេបាទដែលផ្សាយគ្រប់ដំណប់ទូទាំង25រាជធានីខេត្តសូមផ្ញើក្តីនឹងលឹកបាទនឹងសាកសួរសុខទុក្ខពីចម្ងាយជូនដល់អ្នកម្ដាយទីគោរពស្រឡាញ់ដល់ពងពោះបាទប្រធានអ្នកម្ដាយតាមដានទស្សនាមិនដែលអខានមួយពេលណាទេហើយថ្ងៃនេះផ្ដាច់ព្រាត់ផងបាទកាន់តែពិសេសជូនពរអ្នកម្ដាយមានសុខភាពល្អអាយុយឺនយូរកម្លាំងពលំនឹងមាំមួនហើយក៏ជូនពរមានបាប់ជាពិសេសដែរវូមកមនសាមេតធ្វើតាមមិនដឹងធាក់ចូលក្រៅដើមទ្រូងទៀតមនសាមេតនៅតែធ្វើមិនដឹងយាយាមពុកថែមខៅឆ្វេងម្ដាយសងវិញទៅហើយចូលកែងបិទវ៉ាវប៊ីបាទបកែងមួយហើយក៏ផ្លាត់បាទដួលទៅតែឯងទីសាដែរក៏កំរងនឹងថែមក៏ប៉ុន្តែរៀបទាំងថែមក៏គិតឃើញថាអូអត់បានទេខុសបាទច្បាប់ឬក៏បတ်បញ្ជានៃការប្រកួតជាជួចចិត្តនាំមកជូនដោយខារបាវខារបាវអ្នកតស៊ូដ៏អស្ចារ្យខារបាវជួយកែប្រែជីវិតរបស់ពុកម៉ែបងប្អូនខ្លាយទៅជាអ្នកមានមាសភ្លាមភ្លាមកុំភ្លេចភាសាខារបាវបណិតមើលក្រោមក្រវល់កំប៉ុងទឹកប្រាក់70លានរៀលមានរហូតដល់ទៅ50រង្វាន់ដាប់ដៃឆ្វេងស្ដាំបីបដូរទៅលើក្លាកោមនសមេតទៅលើសមេតមានអីដោះដូរវិញធាក់ថែមមួយជើងទៀតទៅលើបាទដើមទ្រូងរបស់សមេតគាត់ក្រោមមួយជើងមួយជើងរបស់ក្លាកោទីសាបាទលាន់សូស្រួយស្រឹបអាចារ្យបាទដៃនឹងលឹកជូនដល់បងស្រីម្ដាយបង្កើតរបស់បាទមនសមេតផងអ្នកបងសុខសប្បាយប្រដែកសើបានបានតិចយងអូចមនសាមេតកីឡាករនៃព្រះរាជាណាចក្រកម្ពុជាក្នុងកំពូលគៀវទីសាកីឡាករថៃគាត់មកជើងទៅលើកីឡាករមនសាមេតដែលនាំមកជូនដោយខារបាវខារបាវអ្នកតស៊ូដ៏អស្ចារ្យគាត់វែងហើយទំនៀមប្រះធរយកមករួចរួចឆាក់ចូលក្រៅដល់ទ្រូងលោកវែងហើយក៏ថែមក្រាំលោកក្រាំដៃចូលក្រៅមុខបាត់មួយទីថែមក្រាំដៃស្ដាំ3សម្ដៅចុងដង្ហើមមនសាមេតចាប់បានបញ្ចេញបាទអត្តពលរបស់ខ្លួនគេហៅថាសមត្ថភាពមានបាទប៉ុន្តែនៅក្នុងទឹកទី1គឺជាការស្ទាបស្ទងហើយក៏ជាការផ្ដល់ឱកាសឲ្យកីឡាករទីសាគាត់ដោះដូរមកឆ្លាញ់ឥឡូវនេះចាប់ផ្ដើមហើយដល់ទីសានៅតែមានឱកាសព្រោះបីជាមនសាមេតវាយឆ្មក់មួយមួយក្រោយបាទຕົកឆ្នាំមកយើងវែងសងទៅវិញមុនជើងធ្ងន់ធ្ងន់មែនតើមកទីសា
សមេនរោក៏មកដែរកាទួនជើងជុះសង្គ្រាចាអេមកជើងទៅមកជើងមកសំលេងមិនខុសគ្នាទេផែផែស្រួយស្រុកខៅឆ្វេងដេញតាមពុតអូអត់ទៅទេក៏នឹងលើកជើងក៏ឆ្វេងឆ្វេងថែមពីរជើងទួនទីសាថែមមកជើងទៀតគ្រប់3ជើងកុំឲ្យខាតឱកាសមានចេះតែដោះដូរទៅបាទមិនទាន់គេហៅថាទាន់កម្លាំងនៅដល់ឡាកម្លាំងអស់ហើយយើងចាប់ផ្ដើមវាយលុកក៏ទៅរួចដែរទាត់មកជើងសងវិញវិញលើកឡាកមនសមេនសមេនកំពុងតែរកកាសមួយជើងសងវិញពឹងផុតតែបន្តិចមួយជើងនេះតែអីអាបបលអាវាដៃទាត់កោមហើយដេញតាមបិទឆ្វេងថែមជើងទៀតចូលគីឲ្យគ្រាជាប់ជង្គង់ឆ្វេងរបស់មនសមេនវិសាបារុញសមេនអឹបជំនឹងសារេងប្របាលោកអាចារ្យកដាលគាត់ធ្វើការញែកកំបែកព្រោះថាអត់មានអីដោះដូរគ្នាអញ្ចឹងបាទមកមកកដាលនេះអូនអើយស្រួលជាងគាត់ស្ដាំឆ្វេងសងអូចង្វាក់នៃការពុតរបស់អ្នករវីគឺរហ័សដូចគ្នាអាយុខុសត្រូវគ្នាតិចតួចលោកឆ្វេងស្ដាំទៅលើសមេនវិញមកជើងទៅលើសមេទៀតសមេអីយ៉ាថែមលោកបាទចូលដល់ទេតត់ក្រោមត្រង់តមកជើងវិញអូពិតជាមិនធម្មតាយកថែមសមេចាប់ជើងហើយក៏បាទរបូតចេញមកវិញតត់ក្រោមទៅលើសមេទៀតកែងនេះអូសមេចាប់ស្វាអបកងរាក់ក្បាលទាញមកក៏មិនដែរអាតាដោះគិចពីកញ្ញាំដៃរបស់សមេល្អដែរទីសាមិនធម្មតាទេចប់ទឹកទី2រងបាល់លោកយ៉ាងក្រៅធ្វើការញែកបំបែកអ្នកមកគូឃីវទីសាកីឡាករថៃបាទនៅកំពុងដឹកជាយមរៀងខ្លួនហើយនេះគឺជាការជួបគ្នាក្នុងទឹកទី3ហើយគូមិត្តភាពអន្តរជាតិរវាងអ្នកទាំងពីរតាមទឹកខ្យល់ដាវចូលទឹកឆ្វេងមកយើងទៀតដូគៀកដបដៃឆ្វេងត្រាំជុំឆ្វេងពុកថែមលុបមួយអូបដូកែងបាទប៉ុន្តែបាទទីសាទៅក៏ឆ្លាតដែរបាទគិចមុខដាក់ជើងលើកបំផាស់ទទួលចោលយ៉ាសមេតបំរុងនឹងឆ្លៀតឱកាសតែគាត់ឆ្វេងទីសាសមេតទៅខ្ញុំចូលទីសាប្រាកែឆ្វេងពុកថែមចាប់កាច់បោកចោលអត់ទៅរួចទេទុកចំហដេញតាមដេញតាមសមេតចាប់ដើមរកឱកាសក្នុងការវាយលុកឲ្យមួយទីដោះដូរតត់ដាំឆ្វេងមួយជើងសងវិញសមេតនៅតែព្យាយាមដាក់ចូលក៏បាត់ទី3ព្យាយាមឆក់ទុកការពារអត់ចង់ឲ្យចូលមកក្បែរទេព្រោះតែសមេតគេមានផ្លែសម្រាប់វាយនៅពេលដែលគេបានចូលគៀកមួយទីលុកពីចងាយទៅតំណងជើងទល់លោកអញ្ញាកដាលធ្វើការញែកបំបែកគាត់ស្ដាំមកជើងទៅលើទីសាទីសាកាត់ចានផុតទទួលខ្លួនឯងដួលក្រាំងអត់អីអោមកជើងកាត់ចាននេះបាទប៉ះកណ្ដឹងបងគឺខ្លោចកណ្ដឹងកប៉ះកន្លែងណាខ្លោចកន្លែងហ្នឹងហើយបាទជើងជួខ្លាំងក្តាប់ដៃតាមកាយបត់ទៅជាមួយសុំទោសទីសាទាត់ឆ្វេងសមេតចូលទៅហើយបដូកែងទាត់ឆ្វេងសងទៅវិញសមេតមកទៅក្រោមទីសាគេថាអូយសមេតបៃស្ដាំ
គាត់ក្រៅមកយើងទៀតពួយដៃចូលកណ្ដាលមុខឡោឡោវាបាទគុំការពារទត់វិញចូលទៅលើដាក់ទ្រូងមកហើយជុំគុំបោះចូលគុំឆ្វេងតមេថែមឆ្វេងទៅគុំទៀតពីសាពេលចូលគៀហាក់បើដូចជាអត់មានឱកាសការប្រើជុំទេសមេតបាទជុំឆ្វេងបានជុំទៀតហើយពីសាបានទៅឆ្ងាយទេបាទគៀមើលទៅដូចអត់មានបាទអត់មានប្រើជុំសោះគាត់ឆ្វេងសមេតនៅវាមដើរចូលចឹងគាត់ឆ្វេងមេតាចូលទីសានៅវាមតតហើយលោកស្ដាំបានបណ្ដាយសមេតមិនមិនគាត់ឆ្វេងចាប់ជើងអាកៃតោក៏បានបោអត់តទេដកគ្លៀនលឿនណាស់គាត់ឆ្វេងទៅទៀតហើយកែងមួយបេះអូថែមបាទគួរបាត់ហើយអត់អីទេយ៉ាងម៉េចធ្វើឡើងទាំងបាទដើរមិនទាន់ត្រង់ផ្លូវបងអីយ៉ានៅយឺតយកយកឡើយទេចាប់ទឹកទី3បាត់ទៅហើយអញ្ញាកណានៅតែរាប់ទៅលើកីឡាករទីសាដដែលឃើញទេឱកាសរបស់មេគឺមានឱកាសក្នុងការប្រកាយរបស់កីឡាករទាំងពីរបន្តទៀតទីសាហើយនឹងមនកមេតសាលូកវេទៅលើមុខរបស់កឡាករមនសមេតមេតຕົកស្ដាំចាប់ជើងຕົកបាទឆ្វេងសងវិញចាប់ជើងក៏បាទអត់បានធ្វើអីដែរបានត្រឹមតែកសោបជើងចូលក្រុមគ្លៀហើយរៀបតែដោះដូរក៏ដកជើងផុតពីកញ្ញាំដៃរបស់កឡាករមនសមេតវិញគាត់ឆ្វេងពីជើងទួនស៊ីអាយ៉ាអូអូវ៉ាវបន្តដៃឆ្វេងខាវចង្គង់បាទពីចង្គង់ថែមពីក្រោយសមេតមេត្រូកណាប់ដៃចូលក្រៅមុខបណ្ដែបានត្រឹមតែលហើយបាទចូលដល់គាត់ឆ្វេងមកយើងខាវឆ្វេងសងវិញគាត់ឆ្វេងខាវឆ្វេងវ៉ាវជង្គង់ឆ្វេងសមេតនៅទីខ្ញុំចូលគៀកធ្វើយ៉ាងណាឲ្យតែបានចូលគៀកគឺសមេតគឺមានឱកាសហើយហើយជើងក្រៅធ្វើឲ្យកីឡាករទីសាដាច់ណាទួលក្រាំងទៅដល់ពេលដែរសមេតនៅទីខ្ញុំដើរសំភពដើរសំដៅមកលើកីឡាករទីសាលើកស្ដាំហើយពីថ្ងៃទីសាលើកជើងគល់សមេតចាប់កាច់បែកជើងព្រោះចោលពីលើកហើយបែងបុកគួរក្រាំងហើយទៅខ្ញុំដើរចូលអញ្ចឹងក្រោយទីការរាប់ទៅលើនៅក្នុងចុងទឹកទី3មិនមិននិយាយថាទីសាហៅឲ្យយើងមិនបងអាកាសនៅក្នុងការវាយតតចាប់ដើមខយយកតែមួយរួចខ្លួនមើលមើលគេសន្សំកម្លាំងឬក៏យ៉ាងណាយើងអត់ទាន់ដឹងទេចង្គង់ឆ្វេងទុកចូលទៅលើកីឡាករមកទៅរួចចេញសម្រាប់ទៅវាដើរចូលវាយស្ដាំទៅឆ្វេងស្ដាំទៀតចូលចុងហៅម្ដាយទៅក្រោយហើយយ៉ាងណាអត់អីទេលើដើរមកយ៉ាងសម្ងាត់គាត់ស្ដាំលុបស្ដាំគាត់ឆ្វេងជុំឆ្វេងសងវិញចប់អូយមកជាគុំមកចូលចំដើមកបាទលើនេះប្រហែលជាមិនអាចទេធ្ងន់ធ្ងរហើយបាទព្រោះថាមកជាគុំនេះមិនស្រាលទេជាគុំមនសមេតបាទយ៉ាងកណ្ដាលរាប់ដល់10បាត់ទៅហើយមិនអាចបន្តការប្រកួតកើតដំបូងឡើយទីសាយើងឃើញថាការបាយរបស់គេល្អមែនទែនវាប្រហែលរួមរបស់គេបាទទាំងដៃទាំងជើងគឺថាចេញទៅដូចហាក់ធ្វើទៅសឹងតែមើលព័ន្ធក៏ប៉ុន្តែចុងក្រោយបាទដល់សមេតគាត់វាយចំគូដៅអាជ្ញាកណ្ដាលរាប់នេះមិនបើស័កទេណាគូប្រកួតណាអញ្ចឹងមកជង្គង់មិនធម្មតាទេលទ្ធផលគឺបង្គោលក្រហមមនសមេតកីឡាករនៃព្រះរាជាណាចក្រកម្ពុជាមកពីក្លឹបកងចក្រីទសៃវិរិទ្ធឈ្នះទីសា